ចាសសូមគោរពនឹងជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាជាទីគោរពប្រាប់ស្វាគមន៍សាជាថ្មីចូលមកកាន់ Channel Amazing Tweet Pro សូមជម្រាបនៅអត្ថបទដែរអត្ថបទនេះតាក់ទងទៅនឹងនីជើមរយៈក្បាលដេបន្ទោសេរ៉ូមថាមិនអីសង្សារចាស់ថ្មីផ្ញើសម្ដីដល់កម្លាំងចិត្តរឿងរ៉ាវរបស់នីជើមដែលឆាតញ៉ែសង្សារគេហើយត្រូវជន់សង្ស័យវាយបែកក្បាលដេ5ថ្នេនៅខេត្តប៉ៃលិនកាលពីថ្ងៃទី18ខែធ្នូឆ្នាំ2019នោះមកស្រាប់តែសង្សារចាស់និងសង្សារថ្មីរបស់នាយចើមដែលសុទ្ធតែជាស្រីស្អាតបានផ្ញើសម្ដីជាកម្លាំងចិត្តដល់អតីតតារាកំ្លែងក្នុងក្រុមនៃពមីរូបនេះហើយនាយចើមគណៈដែលកំពុងដេកភ្ជួរសរុំក្នុងឡានធ្វើដំណើរមកភ្នំពេញវិញនោះបានឆ្លើយតបថារូបគេមិនអីទេតែគេសង្ឃឹមថានឹងមានយុត្តិធម៌សម្រាប់រូបគេដែលជាជនរងគ្រោះក្នុងអំពើហិង្សានោះគូបញ្ជាក់ផងដែរថាការពីវេលាម៉ោង4នៅ20នាទីរសៀលថ្ងៃពុធថ្ងៃទី18ខែធ្នូឆ្នាំ2019មានហេតុការណ៍អំពើហិង្សាមួយនៅចំណុចបរិយមកុដពេជ្រស្ថិតនៅក្នុងភូមិផ្សារព្រំជើងឃុំស្ទឹងកាច់ស្រុកសាលាក្រៅខេត្តប៉ៃលិនដោយជនរងគ្រោះគឺជាតារាចម្រៀងវ័យក្មេងប្រចាំផលិតកម្ម Sunday លោកសុកមេសាហានីជើមអាយុ22ឆ្នាំមានស្រុកកំណើតនៅភូមិត្រាច់កោះឃុំមហារិស័យស្រុកកំពិសីខេត្តកំពង់ស្ពឺគណៈទៅចូលរួមពិធីខួបកំណើតកូនមិត្តភក្តិនីក្រូចក៏ស្រាប់តែត្រូវជន់សង្ស័យម្នាក់ឈ្មោះង៉ែលីទីអាយុ22ឆ្នាំមករបរបុគ្គលិកក្រុមហ៊ុនដែលជាអតីតកីឡាករបាល់ទាត់មួយរូបមានទីលំនៅក្នុងភូមិផ្សារព្រំជើងឃុំស្ទឹងកាច់ស្រុកសាលាក្រៅខេត្តប៉ៃលិនបានប្រាអំពើហិង្សាទាញដំបងឈើជ្រុងវាយមកលើជនរងគ្រោះជាច្រើនដំបងរហូតបាក់ដំបងហើយទោះបីជាជនរងគ្រោះបានរត់គេចទៅពួនក្នុងហាងម៉ាស្សាមួយកន្លែងនៅក្បែរនោះក៏ជន់សង្ស័យនៅតែតាមវាយរហូតធ្វើឲ្យនាយចើមសំពះអង្វរនិងព្រមទៅនិយាយគ្នាឲ្យដឹងរឿងទើបឈប់វាយហេតុការណ៍ហិង្សានេះបណ្ដាលឲ្យជនរងគ្រោះនាយចើមនឹងរងរបួសយ៉ាងដំណំរយះក្បាលដេ5ថ្នេនិងរបួសដៃជាច្រើនកន្លែងទៀតព្រមទាំងខូចខាតទូរស័ព្ទដៃម៉ាក iPhone មួយគ្រឿងថែមទៀតហើយក្រោយពីកាត់ហេតុជនសង្ស័យត្រូវបានសមត្ថកិច្ចឃាត់ខ្លួនបានយកមកសួរនាំនៅចំពោះមុខសមត្ថកិច្ចជនសង្ស័យបានសារភាពថារូបគេពិតជាបានយកដំបងឈើវាយទៅលើជនរងគ្រោះនាយចើមនឹងពិតប្រាកដមែនដោយសារតែការប្រច័ណ្ឌខឹងនឹងនាយចើមឆាតញ៉ែនារីម្នាក់ដែលជាសង្សាររបស់ខ្លួនរាល់ថ្ងៃហើយក្រោយពីកាត់ហេតុបន្ទាប់ពីមានការសម្របសម្រួលពីសមត្ថកិច្ចនិងការជួបចរចាគ្នារវាងជនរងគ្រោះនិងជនសង្ស័យអរិយពេលប្រហែលម៉ោងរួចមកនាយចើមបានទាមទារសំណងជាមួយចិត្តនៅទឹកប្រាក់ចំនួន30,000ដុល្លារប៉ុន្តែជនសង្ស័យព្រមសងតែ10,000ដុល្លារតែក្រោយពីលេចលឺដំណឹងថាមានអន្តរាគមន៍ពីអ្នកធម្មអ្នកទម្លាក់ថ្លៃសំណងជាមួយចិត្តដល់នាយចើមត្រឹមតែ500ដុល្លារទោះបីជាយ៉ាងណាជនសង្ស័យឈ្មោះថាង៉ែលីទីខាងតុលាការបានសម្រេចឃុំខ្លួនចំនួន4ខែហើយយ៉ាងណាក្រោយពីមានហេតុការណ៍នេះបានកើតឡើងទាំងសង្សារចាស់និងសង្សារថ្មីរបស់នាយចើមដែលសុទ្ធតែជាស្រីស្អាតបានផ្ញើសារសម្ដែងនឹងការអាណិតដល់នាយចើមនិងផ្ដល់ជាកម្លាំងចិត្តដល់ជនរងគ្រោះកុំឲ្យគិតច្រើននឹងឆាប់បានជាសះស្បើយពីរបួសនៅក្នុងនេះផងដែរកញ្ញាអ៊ីម៉ាលីហៅអូនមីដែលមុននេះធ្លាប់លេចលឺដំណឹងថាជាអតីតសង្សាររបស់នាយចើមហើយសប្ដាហ៍ថ្ងៃនាងមានសង្សារថ្មីទៅហើយនោះបានចែករំលែកនៅព័ត៌មានស្ដីពីករណីគេវាយនាយចើមបីក្បាលនោះជាមួយនឹងសំណេរក្នុងគណនី Facebook របស់នាងនៅយប់ថ្ងៃទី18ខែធ្នូឆ្នាំ2019ថាអាណិតណាស់ទើបយល់សុបិនឃើញឯដល់យប់មិញចំណែកឯតារាសម្ដែងនឹងជាអ្នកបង្ហាញម៉ូដគៀតបេឡាហៅហ្វាហ្វាដែលគេដឹងថាជាសង្សារថ្មីរបស់នាយចើមបានបង្ហោះរូបភាពនាងជាមួយនឹងនាយចើមដោយសរសេរថាសូមព្រះតាមជួយថែរក្សាអាយដលជួបតែសំណាងល្អគុំគិតច្រើនអីណាទាំងអស់គ្នាជាកម្លាំងចិត្តបងគ្រប់ពេលតាមរយៈសម្ដែងខាងលើនេះបង្ហាញថានារីរូបស្រស់ដែលជាសង្សារថ្មីរបស់នាយចើមនៅតែមានការជឿជាក់លើភាពស្អាតស្អំរបស់នាយចើមទោះបីជាមានការចោទប្រកាន់ថានាយចើមលួចឆាតញ៉ែសង្សារគេរហូតត្រូវគេវាយរយះក្បាលក៏ដោយជាក់ស្ដែងមានបរិភពម្នាក់ប្រើប្រាស់បណ្ដាញសង្គម Facebook ម្នាក់បានចូលមកបញ្ចេញយោបល់នៅក្នុងគណនី Facebook របស់កញ្ញាហ្វាហ្វាថាបើខ្ញុំមានសង្សារចិត្តព្រះបែបនេះមិនដឹងជាល្អយ៉ាងណាសង្សារខ្លួនឆាតញ៉ែស្រីផ្សេងហើយនៅតែចុចនៅព្រឹកថ្ងៃទី20ខែធ្នូឆ្នាំ2019នាយចើមខណៈដែលកំពុងតែដេកភ្ជួរសេរ៉ូមក្នុងឡានធ្វើដំណើរមកភ្នំពេញវិញបានឆ្លើយតបផ្ដាល់ដំណឹងដល់អ្នកគាំទ្រជាពិសេសស្រីស្អាតជាអតីតសង្សារនិងសង្សារថ្មីថារូបគេមិនអីទេតែសង្ឃឹមថានឹងមានយុត្តិធម៌សម្រាប់រូបគេដែលជាជនរងគ្រោះក្នុងអំពើហិង្សានេះនាយចើមបានបង្ហោះរូបភាព
ខ្លួនកំពុងដេកបន្តសេរ៉ូមក្នុងរថយន្តជាមួយនឹងសំណេរថាខ្ញុំមិនអីទេបងប្អូនតែសង្ឃឹមថាយុទ្ធធម៌នឹងមានសម្រាប់ខ្ញុំចំណែកឯលោកហេងឡុងប្រធានសមាគមមិត្តសិល្បៈស្ម័គ្រចិត្តជួយសង្គមដែលកាលពីថ្មីៗនេះលោកបានប្រកាសថាបានត្រៀមមេធាវីជួយអ្នកចើមរួចរាល់ហើយនោះបានសរសេរក្នុងទំព័រ Facebook តក់ខ្លួនឲ្យយកថ្ងៃទី15ខែធ្នូឆ្នាំ2019ថាជន់សង្ស័យឈ្មោះង៉ែតលីទីត្រូវបានសម្រេចគុំខ្លួនហើយរងចាំតែដីកាសម្រាប់ពីតុលាការតែប៉ុណ្ណោះសូមបងប្អូនសាធារណជនស្ងប់ចិត្តម៉ោងនេះអ្នកចើមដែលជាជនរងគ្រោះមិនបានគិតពីចំនួនទឹកប្រាក់ដែលជនបង្កត្រូវសងឡើយសូមបងប្អូនកុំបារម្ភពីចំនួនតិចឬច្រើនបញ្ហាបន្ទាប់ដែលយើងត្រូវគិតគូរគឺមានពីរទី1គឺសម្រាប់ព្យាបាលខ្លួនកំពុងតែមានរបួស នឹងអារម្មណ៍ភ័យតក់ស្លុតមិនទាន់ប្រក្រតីទី2ត្រឡប់មកភ្នំពេញវិញដើម្បីរៀបចំឯកសារជាមួយមេធាវីរបស់សមាគមដើម្បីតទល់ក្តីជាមួយនឹងជនបង្កត់នៅតុលាការដើម្បីធានាបានយុត្តិធម៌សម្រាប់ខ្ញុំនៅតែមានចំណុចចិត្តទៅលើច្បាប់ក្រមការដឹកនាំរបស់កំពុងខ្ពស់របស់សម្តេចនាយកហ៊ុនសែនសម្តេចមិនដែលការពារភាគីល្មើសឡើយក្នុងនាមជនរងគ្រោះខ្ញុំបាទសូមថ្លែងអំណរគុណដល់បងប្អូនមហាជនទាំងអស់ដែលមានការបារម្ភនិងអាណិតអាសូរចំពោ
ជនរងគ្រោះផ្សេងៗទៀតនៅព្រឹកថ្ងៃទី20ខែធ្នូឆ្នាំ2019លោកហេងឡុងបានសរសេរបន្ថែមថាសូមគោរពថ្លែងអំណរគុណដល់អាយដាមផាន់ចន្ទុលអភិបាលនៃគណៈអភិបាលខេត្តប៉ៃលិនលោកស្នងការខេត្តនិងក្រុមការងារទាំងអស់ដែលបានប្រឹងប្រែងដែលមានចំណាត់ការតាន់ពេលវេលានិងបានប្រោសយុត្តិធម៌ជូនជនរងគ្រោះនៃជើមសង្ឃឹមថាតុលាការនឹងចេញដីកាឃុំខ្លួនឆាប់ៗនេះដោយករណីកើតអំពើហិង្សាលើចន្ទលក្ខណាហាសរិពេជ្រនៅឯខេត្តកំពង់ចាមដែរលោកហេងឡុងបានសរសេរបន្ថែមទៀតថាព័ត៌មានថ្មីពីនាយជើមនាយជើមសូមគោរពថ្លែងអំណរគុណដល់បងប្អូនប្រជាជនទាំងអស់ដែលបានគាំទ្រគាត់ជាពិសេសបងបងអាញាធរខាត់ប៉ៃលិនសុខភាពខ្ញុំប្រសើរឡើងបន្តិចហើយប៉ុន្តែនៅតែមានអារម្មណ៍ភ័យតក់ស្លុតនឹងព្រឹត្តិការណ៍ដែលមិនធ្លាប់ជួបក្នុងមួយជីវិតនេះខ្ញុំជឿជាក់លើច្បាប់ក្រមការដឹកនាំដ៏ខ្ពង់ខ្ពស់របស់សម្ដេចពុកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាទោះបីជាយ៉ាងណានៅពេលនេះជនសង្ស័យដែលមានឈ្មោះថាងៃលីទីដែលបានប្រាប់អំពើហិង្សាទៅលើនាយជើមនោះខាងតុលាការបានសម្រេចឃុំខ្លួនហើយគឺដាក់ពន្ធនាគារចំនួន4ខែចំណែកអានីជើមក៏បានបង្ហាញខ្លួនច្រៀងនៅលើឆាកតន្ត្រីកាលពីម្សិលមិញនេះផងដែរដោយមានអ្នកគាំទ្រជាច្រើនរំភើបចិត្តយ៉ាងខ្លាំងចា៎ហើយចំពោះអត្ថបទនេះផងដែរក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអគុណសូមជម្រាបលា